ដឹងទេពុំមានពេលដែលប្រន់គ្នាបងជឿចាប់ពន់លើរត់ថ្ងៃទឹកភ្នែកលោកមកនៅគុំដោះបងលួចខ្សឹបហើយឈ្មោះនួនអងពេលដែលខ្លួនអាយកាតែនៅទីណាចាសុំការបងអើយបើវេលាត្រឡប់បងនឹងបញ្ឈប់ជុំហ៊ានជីវ៉ាមិនអោយអូនខឹងស្អប់មិនអាចបែកគ្នាមិនអោយទៅណាថាអ្វីគ្រប់យ៉ាងហូបពេលមិនអាចនឹងស្ដាយចង់ត្រង់ឃើញស្នាមញញឹមពេលដែលខ្លួនឯងកាតែអងវាស្នាមគ្រប់យ៉ាងបានត្រឹមស្រោមៃទឹកភ្នែកជ្រប់លៀនដំណងស្រោក្រៃក្នុងអូនតើដឹងទេមានស្ងួនបងឈឺប៉ុណ្ណាលែងបានកាន់ដៃអូនហើយសង្សារតើនាងណាយល់អារម្មណ៍មួយនេះគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាទោះជាត្រូវជាចាប់បាត់សង្ខារក៏ព្រមបានទេសំថាយមានមេម្ដងទៀតសង្សារសំជីវិតចុងក្រោយដែលកាន់ដៃគ្នាលួអសង្ខាសំខាន់ស្នាមញញឹមអូនគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានស្អីស្អែកអាចអោបជានេះមកទីនេះធ្វើអីនៅទីនេះមិនមានអ្វីដែលឲ្យនាងធ្វើនោះទេចេញចូលនៅទីនេះតោះតែមានការអនុញ្ញាតពីខ្ញុំណាខ្ញុំដឹងថាខ្ញុំគ្មានទូរទស្សន៍មកកន្លែងនេះទេតែការដែលខ្ញុំចូលមកនេះគឺព្រោះតែចង់យកឯកសារនេះមកឲ្យលោកស្រីទីញ៉េអូខ្ញុំច្រឡំបានលោកស្រីកុំមើលច្រើនពេកខ្លាចឃើញរូបអីដែលលើសពីដឹងទៀតខ្លាចលោកស្រីទុកអារម្មណ៍មិនបានលោកស្រីក៏ស្ទះស្លាប់ខ្ញុំជួយមិនបានទេណាជប់សិននិយាយគ្នាសិននាងថាមានស្អីលើសពីដឹងទៀតឆាប់និយាយមកយល់ឬមកក៏ធ្វើមិនយល់ស្មៅចាស់គេមិនស្វត់ដូចជាលោកស្រីនេះអ្នកណាគេចង់នៅក្បែរទៅគេចង់នៅក្បែរតែស្មៅខ្ចីដូចខ្ញុំទេបើសិនជាលោកស្រីចង់ឲ្យគេនៅក្បែរលោកស្រីខ្លាំងណាស់ទៅធ្វើអីឲ្យបាត់ស្នាមជ្រឿជ្រឿនរបស់លោកស្រីចេញទៅណាលោកស្រីអគ្គនាយកអូយអូយអូយចង់ខ្លាំងជាមួយយើងចង់ខ្លាំងជាមួយយើងអូយចង់ខ្លាំងហ្នឹងអូយយ៉ាធីយ៉ាមិនក៏អូនធ្វើអញ្ចឹងអូអ្នកស្រីលីណា
នេះគឺសម្រាប់លោកវាយុហើយលោកធីរៈហើយខាងក្រុមរបស់អ្នកនាងលីឡានេះនៅមកកៅដូចតែគ្នាតាហេតុអីចាំបាច់មានអ្នកនេះអ្នកនោះអញ្ចឹងចានៅមកកៅដូចតែគ្នាប៉ុន្តែអាខាងលើនឹងខ្ទីដងតិចសម្រាប់លោករាយុហើយនឹងលោកធីរៈហើយខាងក្រុមរបស់អ្នកនាងលីឡាខ្ទីដងច្រើននេះទៅតែស្គាល់គ្នាសោះណាដឹងពីចំណូលចិត្តរបស់អ្នកនាងលីឡាទៅហើយណោះពូកែម្ល៉េះគឺខ្ញុំដឹងតាមលោករាយុដែរព្រោះឯងគាត់ប្រាប់ថាអ្នកនាងលីឡាគាត់ចូលចិត្តខ្ទីដងច្រើនដឹងតាមអ្នកប្រុសខ្ញុំហ្នឹងហ៎អូយថាមែនហើយនេះច្បាស់ហើយច្បាស់ហើយថាមែនអីទៅអ៊ំបានហើយឈប់គិតទៅឆាប់យកនំទៅរៀបចំទៅបន្តិចទៀតណាពួកគេមកដល់ហើយហើយអ៊ំចាំច្បាស់ហើយថាមួយណាផលនីឡាមួយណាផលវាយុនោះចាដឹងតាលោកស្រីគឺថាអាស្រៈទី1នោះគឺរបស់អ្នកប្រុសឯចំណាអាស្រៈទី2ហ្នឹងណាគឺរបស់អ្នកនាងលីឡាតែម្នាក់មែនទេលោកស្រីហ៎ហើយអ្នកនាងរក្សាចាត្រឹមត្រូវអញ្ចឹងខ្ញុំយកទៅរៀបចំឯណាសាច់ជប់បន្ទោខ្លួនឯងទៅណាលោកសៃធ្វើនេះល្អគ្រប់បែបយ៉ាងហើយចំណែកអ្នកសៃលីណាវិញក៏គាត់មិនតាន់ថាមិនសហការជាមួយក្រុមហ៊ុនយើងដែរគាត់តែគាត់ដើរជិះមិននិយាយស្ដីអីទេហើយខ្ញុំសង្ឃឹមថាលោកសៃលីណានឹងត្រឡប់មកវិញនៅថ្ងៃណាមួយតាមការពឹងផ្អែករបស់លោកសៃណាលោកស្រីលោកសៃគឺជាមនុស្សអស្ចារ្យណាស់កូនណាប៊ីដែលឯងបានលើកទឹកចិត្តខ្ញុំខ្ញុំសង្ឃឹមថាអ្វីៗនឹងល្អប្រសើរឡើងវិញពេលនេះលក្ខណៈក៏គេមិននៅទៀតខ្ញុំមានតែឯងទេណាប៊ីខ្ញុំអរគុណចាលោកស្រីខ្ញុំសន្យាថាអ្វីដែលនេះខ្ញុំធ្វើបានគឺខ្ញុំនឹងជួយលោកស្រីអស់ពីលទ្ធភាពហើយរឿងដែលធ្វើលោកស្រីមានការអាម៉ាស់នោះប្រកបចលបិតរបស់នាងដាបានហើយលោកស្រីព្រោះនាងនោះកែណារឿងយកប្តីគេនោះហេតុអីក៏ប៊ីដឹងថាជារបិតរបស់នាងនោះគឺនាងចាំមិនទាន់ដឹងច្បាស់ដល់ទេលោកស្រីគឺគ្រាន់តែដឹងក្នុងការតាមដានរបស់លោកស្រីអ
អូយនេះថាភ្លេចមែនដល់ពេលចាស់ទៅណាភ្លេចនេះភ្លេចនោះហើយមិនដឹងថាចាននោះម្នាក់នាងលីឡាមួយណាទេនេះអូអត់បានទេទៅសួរលោកស្រីសិនកុំឲ្យខុសតាន់ស្កតចិត្តស្កតថ្លើមគ្នាខ្លាំងណាស់เนาะបងបាយុដឹងណាថានាងនីឡានោះចូលចិត្តស្អីចង់ដឹងថាបើសិនជាខ្ញុំដាក់ថ្នាំអំពូលចូលទៅក្នុងនំនៃអាវីស៊ីនោះហើយវាបាច់កំពុងវត្តដល់ស្លាប់នោះតើបងឯងធ្វើមុខបិចទៅเนาะណ៎ៗៗនេះចង់ធ្វើស្អីហ្នឹងហ៎គូស្នេហ៍បងរងនឹងជួបមិនបងរងបែងបើសិនបងមានតែស្អែកអាចអត់ជឿបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនដឹងគិនគេម្លេះថ្លៃបងនឹងចង់ដាក់ស្អីក្នុងចាននំនៃនាងលីឡានេះលេងតែយើងភ្លាមណាខ្ញុំធ្លាប់ប្រាប់អស់ប្រមាណដងហើយតាឯងថាកុំឲ្យចេះដឹងរឿងរបស់ខ្ញុំឆាប់លែងភ្លាមណាយើងមិនលែងមិនមែនជារឿងរបស់យើងមែនតែយើងត្រូវតែចេះដឹងយើងមិនចង់ឃើញមនុស្សស្លូតត្រង់ណាមកវិនិច្ឆ័យដោយសារតែកំហឹងមួយពេលរបស់នាងទេណាជូលីរបបមិនឈប់ទៅហើយកំដៅតាមកន្លងម្ដាយនាងទៀតណាជូលីខ្ញុំថាអ៊ំម៉ាក់ដូចដឹងរឿងច្រើនពេកហីហ៎បើសិនជាមិនចង់ឲ្យដូចនាងនីឡាទេឆាប់បិទមាត់អ៊ំឲ្យចិត្តទៅអូរឿងមួយក៏ចង់ឲ្យយើងជួយបတ်ឲ្យខ្ញុំចូលចិត្តណាស់អាមនុស្សចិត្តដឹងរឿងគេណាធ្វើទៅយើងមិនខ្លាចទេឲ្យតែប្រក្រាបពឹសនាងបានណាចង់ដឹងតាថាអ៊ំនេះមានសមត្ថភាពប៉ុណ្ណាទៅដើម្បីរារាំងខ្ញុំនោះចាំទុកណាកុំធ្វើឲ្យខ្ញុំស្អប់កាន់តែខ្លាំងតែមនុស្សណាដែលខ្ញុំស្អប់ហើយនោះគឺមិនងាយបានរត់ខ្លួនទេចាំតុកស្លឹកឈើជួមិនឆ្ងាយពីគល់មែននេះនាងជូលីជូលីនៅក្មេងសោះហេតុអីក៏និស័យនាងបែបនេះតើអ្នកណាទៅអាចកែប្រែនាងបានអានាងជូលីអាចោបោះស្លឹកឲ្យអ៊ំទៀតមើលវាអស់ហើយនេះអាចោហុចស្លឹកឲ្យអ៊ំម៉ែហើយព្រលឹងឯងទៅទីណាហ៎អានោះស្លឹកចេកអីអើយអ៊ំគេហុចឲ្យស្រួលប៊ូលលេងសត្វកុបហើយបោះស្លឹកទៅបោះកសែងមកអីណាឡំភ្នែកឲ្យឡៃចុះស្លឹងមើលគេតកើតណែគេនេះគេមានប្តីហើយឃើញអត់នៅលើមុខគេនោះគេដាក់អសោះតែគេមានប្តីហើយខ្លួនលេងសោះហ្នឹងអើហើយនាំគ្នាឈុលឆោអីមកដល់ផ្ទះខ្ញុំហ្នឹងមករកប្តីមែនហ្នឹង
អូនគិតខុសហើយពួកខ្ញុំមិនមែនមរោប្តីទេពួកខ្ញុំចង់ស្អាតគឺពួកខ្ញុំមករកមើលស្រីស្អាតថាល្បីទាំងផ្សារថានៅផ្ទះលោកមេភូមិមានស្រីស្អាតនៅទីក្រុងអញ្ចឹងឲ្យពួកខ្ញុំមកមើលក្រែងសុំបទពិសោធន៍ខ្លះបាទស្អាតនឹងគេហ្នឹងណាគឺនៅមុខងៃអរគុណច្រើនណាស់ដែលស្អាតស្អាតហើយចុះគិតរកតាស្រីស្អាតហើយចុះប្រុសស្អាតដូចអាឈោកនឹងទុកឯណាម៉ែបើចង់ស្អាតហ្មិចមិនទៅរកប្រពន្ធមេចៅទៅក្រែងល្បីពេញភូមិថាប្រពន្ធមេចៅនោះស្អាតអីទៅយកបាត់ពិសោធន៍ពីប្រពន្ធមេចៅទៅស្អាតស្អីមីងឮថាចង់ស្អាតដែរហ្នឹងមែនហេឲ្យតែស្អាតពិតប្រាកដពួកខ្ញុំនឹងទៅរកតែម្ដងបានណាឈុំនិយាយនឹងប្រពន្ធចៅព្រឹសវលណានិយាយដូចជាឯងស្គាល់ច្បាស់អញ្ចឹងមើលស្អីស្អាតវិញជួយឲ្យបងស្អាតបានដែរអត សិនជីកូននៅក្បែរម៉ាក់មិនដឹងជាល្អយ៉ាងម៉េចនោះទេម៉ាក់ចង់ឲ្យកូនផ្ដល់កម្លាំងចិត្តឲ្យម៉ាក់ម៉ាក់ចង់ឲ្យកូនម៉ាក់ចង់លើសំឡេងកូនកូនយុតាពេលណាទៅពួកយើងបានរស់នៅជាមួយគ្នាទៅកូនម៉ាក់ចង់ឃើញកូនម៉ាក់នឹកកូនខ្លាំងណាស់កូនយូបងត្រូវបញ្ឈប់វានៅថ្ងៃស្អែកនេះតែបងមិនហ៊ានទេខ្ញុំជាអ្នកធ្វើដោយខ្លួនឯងអូនធ្វើនោះមិនខ្វះគេទេធ្វើជាមេគេរួចទៅវាយតប់ជាមួយនឹងបុគ្គលិកសាមញ្ញម្នាក់ហើយអូនប្រជុំការងារគេទៀតតែគេអត់បានធ្វើអីខុសសោះនេះតែអ្នកគ្រប់គ្នាគេនិយាយពីអូនយ៉ាងម៉េចទៅអូនខ្មាស់គេទេខ្មាស់គេបងទេដែលជាអ្នកខ្មាស់អ្នកណាអ្នកណាក៏គេដឹងដែរមានតែបងតែឯងមិនដឹងបងដឹងណាថាគេនេះថាបងជាមនុស្សល្ងង់មុននឹងអូនថាឲ្យគេនេះអូនមានមើលខ្លួនឯងដែរទេអាសិតអំណាចធ្វើបាបបុគ្គលិកទុនខ្សោយវាសមទេហ៎អូនគិតមើលតើរឿងអីថាមិនសមវាទុនសៃនៅចំពោះមុខបងទេតែនៅក្រៃខ្នងបងនោះវាជាស្រីម្នាក់ដែលមានពឹសពលខ្ញុំសមវាមែនហើយមនុស្សដូចអូនហ្នឹងមិនដែលស្រឡាញ់អីក្រៅពីលុយនោះទេអ្នកណាអ្នកណាក៏គ្មាននៅក្នុងកាយភ្នែករបស់អូនដែរសំបីតែបងហើយនឹងកូនអូនគឺជាមនុស្សអាត្មាធម៌ណានេះនេះបងហ៊ានប្រើសម្ដីនេះដាក់ខ្ញុំផងហ៎បងការពារស្រីពឹសពលហ្នឹងបងធ្វើបែបនេះដាក់ខ្ញុំមែនទេបងនេះអាក្រក់ជាងវាទៅទៀតទៅទៅឲ្យវាទៅទៅអប់ស្រីឃាតករម្នាក់ហ្នឹងទៅអូននិយាយស្អីហ្នឹងឃាតករស្អីទៅ
មិនមានអីទេបងចេញទៅខ្ញុំចង់នៅម្នាក់ឯងឆាប់ចេញទៅទិញបាយមកផ្ញើលោកពូលោកពូកសាបាយនេះសិនណាបាយនេះឆ្ងាញ់ម៉ែណែលោកពូម៉េចក៏លោកពូមិនព្រមពិសាបាយជាមួយគេម៉េចក៏លោកពូមកឆ្ងាយពីគេម៉ែបើលោកពូចង់ពិសាឆ្ងាយពីគេក៏មិនអីដែរខ្ញុំគិតថាប្រហែលជាលោកពូមិនចូលចិត្តអញ្ចឹងហើយលោកពូកុំសម្លឹងមកខ្ញុំអីលោកពូពិសាតាមសម្រួលទៅកូនប្រុសកូនប្រុសខ្ញុំលពូលពូច្រឡំហើយខ្ញុំមិនមែនកូនប្រុសរបស់ពូទេលពូនេះលពូធ្លាប់មានកូនប្រុសហើយលពូមានកូនប្រុសមែនលពូចុះឥឡូវហ្នឹងគេនៅណាចុះបើលពូនៅគាត់ហេតុអីក៏លពូមិនទៅហៅគាត់ទៅលពូបានលោកស្រីបាននៅកន្លែងហ្នឹងហើយឃើញទិដ្ឋភាពលោកស្រីប្រកបជាសប្បាយចិត្តដែលឃើញវាជួបការអាម៉ាស់ខ្លាំងបំផុតពេលនោះណាខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់លោកស្រីចាំតែមើលចុះខ្ញុំនឹងបំផ្លាញវាគ្រប់យ៉ាងមិនឲ្យវាធ្វើអ្វីបានសម្រេចឡើយអូអុយដូចតែវាដែលយើងកាត់មិនខុសមែនពិតជាពឹសពលណាស់ណោះហើយអាយកំពុងកាត់ស្អីចង់ធ្វើដាក់រុស្សីធីយ៉ាអាយប្រាប់មកអ្នកណានៅពីក្រៅក្នុងរឿងនេះយ៉ាមកចាប៊ីនិយាយពីស្អីខ្ញុំធ្វើស្អីនេះប្រហែលជាចាប៊ីស្ដាប់ច្រឡំហើយឈប់សិនយើងមិនចាប់ច្រឡំទេយើងដឹងទាំងអស់រឿងដែលអាយឲ្យខ្សែដៃទៅមីងបោសសម្អាតនោះដើម្បីបំបិទមាត់នោះអីហើយមួយទៀតអាយគឺជារណុកក្នុងមែនអត់និយាយត្រូវហើយមែនទេបាត់ជាញ័រមាត់ភ័យសន្សោយ៉ាងនេះឯងធ្វើដើម្បីអ្នកណាធ្វើដើម្បីអីធ្វើដើម្បីអីដើម្បីអ្នកណាព្រោះខ្ញុំមិនបានធ្វើខ្ញុំមិនដែលមានបំណងអាក្រក់ជាមួយនឹងក្រុមហ៊ុនឡើយចៃប៊ីមានផាសតាំងអត់បើគ្មានបាត់មាត់ទៅកំដៅចោលគេអញ្ចឹងទៀតអ្វីដែលចៃប៊ីនិយាយសត្វតាមិនពាក់ព័ន្ធជាមួយនឹងខ្ញុំទាំងអស់ខ្លាំងណាស់ណោះខុសហើយនៅមាត់ត្រឹងទៀតនឹងឯងនឹងយើងស្បាច់ចដឹងគ្នាជាមិនខានទេយើងដល់វ៉ាន់យើងនឹងតាមបោះស្បែកមុខនឹងឯងដល់ទីបញ្ចប់នឹងខ្វាន់គូស្នេហ៍បងរងនឹងជួបមិនបងរងបាយបើសិនបងមានតែស្អាតអាចអោបជាលបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេ
អង្គុយចោះមកម៉ែហៅកូនមកចង់សួរពីរឿងលោកចម្រើននឹងកូននោះតើកូនគិតយ៉ាងម៉េចមានរឿងអីត្រូវគិតទៀតម៉ែចាប់ទុកថាខ្ញុំនឹងគាត់អត់មាននិស័យមួយគ្នាហើយចាំកូនជាអ្នកទៅសុំទោសគាត់ឲ្យផ្ទាល់មាត់ព្រោះកូនបានរួមចំណាយខុសឆ្លើយយកព្រមទាំងតែចិត្តកូនអត់មានបានស្រឡាញ់គេមិនបានស្រឡាញ់មិនបានមានចិត្តលើគេអញ្ចឹងណាកូនឆ្លើយយល់ព្រមទៅអីឬមួយក៏ពេលនោះកូនឆ្លើយទៅចង់មិនឈើអ្នកណាម្នាក់ហើយក៏កូនមានអ្នកណានៅក្នុងចិត្តហើយហាគឺម៉ែពុកនិងម៉ែស្រឡាញ់គ្នាដោយចិត្តនឹងចិត្តហើយពុកនិងម៉ែឥឡូវមានសុភមង្គលកូនក៏ចង់មានសុភមង្គលដូចពុកនិងម៉ែដែរម៉ែឲ្យកូនសុំមកកូនសុំរើសអនាគតដោយខ្លួនកូនហើយកូនមិនមែនជំនះតែចិត្តខ្លួនឯងទេកូននឹងមានការយល់ព្រមពីម៉ែនិងពុកអឺមិនអីទេណាម៉ែជួយបង្ខំកូនទៀតហើយព្រោះម៉ែគិតថាកូនស្រីម៉ែនេះធំអញ្ចឹងណាអាចនឹងជ្រើសរើសយកអនាគតដោយខ្លួនឯងបានអញ្ចឹងណាម៉ែសង្ឃឹមលើកូនឯណាថាកូននឹងមានភ្នែកមុតដូចម៉ែរើសបានបរិសុទ្ធដែលល្អសម្រាប់ជីវិតខ្លួនឯងព្រោះកូនណាធំហើយម៉ែជឿថាកូននឹងមានទំនួលខុសត្រូវខ្ពស់ទំនួលខុសត្រូវស្អីហើយចោះរឿងនេះចម្រើនបងអត់ទទួលខុសត្រូវទេម្ដងថាយកគេឥឡូវថាយកគេតិចគេចង់កស្លាប់ដោយសារតែម្ងឯងទៅដារីនេះកូនកំពុងនិយាយពីស្អីចេញមកតឹងទឹះរកតែម៉ែស្ដាប់អីមិនយល់ខ្ញុំចេះតែនិយាយទៅម៉ែគីឡូមានអ្នកស្លាប់ដោយសារកូនស្រីម្ងឯងចឹងណាបងរក្សាបងឯងអត់មានអណិតគេតិចទេហ៎មានដឹងថាគេស្រឡាញ់ម្ងឯងប៉ុណ្ណាអត់តែបងអត់បានស្រឡាញ់គេអត់បានស្រឡាញ់គេអញ្ចឹងបងទទួលយកគេទៅអីមិនព្រមប្រាប់គេតាំងពីថ្ងៃដំបូងទៅអូនឯងមិនមែនជាបងអូនឯងអត់ដឹងទេមានរឿងអីដែលខ្ញុំមិនដឹងអញ្ចឹងបងសុខចិត្តឈមមើលមនុស្សម្នាក់ស្លាប់ដោយសារម៉ែឯងហ៎ព្រោះតែលោកធិរៈម្នាក់នោះមែនដារ៉េអូនឯងជ្រុលពេកណាបានហើយបានហើយបានហើយស្អីអញ្ចេះនេះហើយឯងវិថីឯងហ្នឹងអាដារីចេះមកបង្ខំគ្នាបែបនេះទៅកើតហើយនេះកូននឹងលោកធិរៈនោះពិតជាមានរឿងដូចគេនិយាយមែនទេគឺបងរក្សាបងឯងអត់អាចទិចវេះបានទេបងត្រូវតែទទួលខុសត្រូវបានហើយស្ងាត់ទៅមិនដឹងជាស្អីទេគេតែដល់ណាដល់ណីហើយនៅតាមឲ្យគេឆ្លើយទៀតចំណុចនេះយើងពិតជាសង្ស័យយើងគិតថាពេលដែលពួកវាមានលុយហើយជួយពួកវាសាមមកតំបន់នេះព្រោះថានៅតំបន់នេះមានកន្លែងសុខស្រួលហើយគិតមើលជួយមើលមើលដូចយើងគិតទេតាជាអាចនេះគ្រូច្បាច់តែខ្ញុំច្បាច់តែផ្ទាល់ដៃខ្ញុំឃើញពួកលោកទាំងពីរនិយាយគ្នាច្រើនណាស់ផាយជាស្អកកោហើយនេះគឺវាជួយបានច្រើនណាស់កាត់ stress កាត់ជាតិពុលក្នុងក្រពះឆាប់ញ៉ាំអស់ហឺប
ណែមិនក៏ធ្វើមកអញ្ចឹងនេះមិនຕົកចិត្តគ្នាមានមិនណាមិនຕົកចិត្តខ្ញុំឆ្ងល់ពួកលោកទាំងពីរដល់ហើយផែនទីនេះឃើញមើលយូរថ្ងៃហើយមិនក៏ខ្ញុំមើលមិនយល់សោះអញ្ចឹងណែនាងមិនចាំបាច់ឆ្ងល់ទេទោះបីជាពួកខ្ញុំនេះបញ្យល់ប្រាប់យ៉ាងណាក៏នេះមិនយល់ដែរព្រោះអីអ្នកនាងនេះយល់តែរឿងអបានការទៅបានហើយណែលោកមានតែបញ្យល់ខ្ញុំអត់មិនក៏ថាខ្ញុំបញ្យល់ហើយមនុស្សខ្ញុំក៏មិនពិបាកបញ្យល់ដែរណែណែបានបានហើយគាត់តែរឿងអញ្ចឹងសោះក៏ប្រកែកគ្នាដែរបើចង់ដឹងចាំបងប្រាប់បញ្យល់នេះគឺជាផែនទីនៅក្នុងតំបន់នេះហើយបងទាំងពីរអ្នកនេះកំពុងតែគិតថានឹងទៅរកសម្បុកពួកវាហើយពួកបងនឹងទៅបំបីសម្បុកពួកវាតែម្ដងចុះរកផ្លូវឃើញនៅមិនទាន់ប្រកាសទេពរាជជាចំណុចសង្ស័យយើងកំពុងតែកំណត់គោលដៅឲ្យបានច្បាស់លាស់ប៉ណ្ណឹងយល់នៅឃើញទេដូចអ្វីដែលយើងនិយាយអញ្ចឹងបើសិនជារឿងអបានកាំងគឺបកកែលេខ1ហ្មងបាត់ហើយញ៉ាមាត់មាត់មាត់អងឯងស៊ីអីគេមាត់ស៊ី6មែនហាហើយមិនស្អុយមែនចេះតែសួរសួរទៅណាគេលោខោចិត្តទៅលោទឹកចងកសម្រាប់ខ្លួនបាត់ចឹងណាតែញ៉ៃអត់បានតែញ៉ៃទៅវិញញ៉ក់មានពេលនិយាយមួយច្រើនទេងងឲ្យកំសាកទៀតណោះចឹងមិនគេមិនស្រឡាញ់ហ្នឹងណែរៀនធ្វើចរិតទីកូនប្រុសតិចទៅកុំឆាប់ចុះចាញ់ពេកតែជឿស្អីគ្រូទាយហ្នឹងមិនមែនថាមិនឲ្យឈឺឈឺខ្លះអត់ខ្លះទេណាឯងជាមួយបងរក្សាសំគ្នាយ៉ាងនេះរឿងអីដែលមិនត្រូវបានរៀបការមួយគ្នានោះម៉ាមែនវៃគ្រូទាយមិនទាយត្រូវទាំងអស់ហ្នឹងចុងការទាយត្រូវទាយខុសហើយខ្ញុំណេះសង្ហាហើយអូនរក្សានោះស្អាតរឿងអីថាទៅមិនរួចណេះរឿងហ្នឹងខ្ញុំក៏អត់ដឹងដែរពិសោធន៍មើលគាត់ខ្លួនឯងហ្នឹងណាឥឡូវចេះចុះបើថាម្បាក់ខ្លាំងខ្ញុំជួយក៏បានដែរហើយឯងចាំតែធ្វើតាមពាក្យដែលខ្ញុំប្រាប់ទៅបានហើយមែនដារីជួយខ្ញុំចាអូយអរគុណច្រើនហើយអូយមានដារីមួយយកចិត្តខ្ញុំអូយសំផាស់តិចមានដារីយកចិត្តខ្ញុំអរគុណច្រើនណាស់ដែលបានជួយខ្ញុំណាស់ចាបានទីជួយហើយតែប៉ុណ្ណេះបានអង្គរក្សាហើយខ្ញុំក្រុមតែប៉ុណ្ណឹងអ្នកស្រីវិលមុខចុះតម្រាំតែខ្ញុំ
ថាខ្ញុំនេះពិបាកប៉ុណ្ណាត្រូវប្រឈមមុខជាមួយនឹងញៀងប៊ីខ្ទើយនោះឥឡូវមិនអង្គុយចោះនេះអង្គុយចោះសិនមកបាននិយាយគ្នាកើតធ្វើម៉េចបានដោះស្រែគ្នាបានរួចចោះចាប៊ីនោះដឹងរឿងដល់របៀបណាទៅខ្ញុំខំប្រឹងធ្វើការនេះដោយការសម្ងាត់បំផុតតែគេនៅតែដឹងឲ្យតរទៅបាននេះនេះពិតជាចេះដឹងរឿងគេខ្លាំងមែនតើបានហើយស្រួលគ្នាអញ្ចឹងអាចដោះស្រាយបានទៅហ៎ហេតុអីបានជាគេដឹងរឿងនេះបានខ្ញុំខំប្រឹងធ្វើការរឿងនេះដោយការសម្ងាត់បំផុតតែគេនៅតែដឹងបានទៀតនាងខ្ទើយនេះប៉ះជាចេះដឹងរឿងគេខ្លាំងមែនតើមែនអូនធ្វើឲ្យគេចាប់បានឬធ្វើឲ្យគេសង្ស័យតែដឹងអត់ទេមនុស្សដូចជាដាវ៉ាន់ណាគ្មានថ្ងៃដែលធ្វើរឿងផ្លត់ស្ទៀតបាននោះទេឬមួយក៏ជាមិញម្នាក់នោះតែខ្ញុំថាមិនអាចមើលទៅគេមិនហ៊ាននោះទេខ្ញុំថាមិនបាច់ទៅគិតពីរឿងមនុស្សអត់ប្រយោជន៍នោះទេទោះបីគិតយ៉ាងណាក៏វាមិនបានស្អីមកវិញណាគំរាមវាតាំងបន្តិចទៅវាច្បាស់ជាលែងហ៊ានទេគំរាមនេះលោកស្រីត្រូវហើយឲ្យតាអាស័យអាឋានមកទុកឲ្យខ្ញុំជាអ្នកចាត់ការនេះលោកស្រីគិតចង់ធ្វើអីគេនោះខ្ញុំថាលោកនេះនឹកឲ្យតែស្ងៀមទៅបានហើយទុកឲ្យខ្ញុំជាអ្នកចាត់ការពីរឿងនេះគំរាមវាតាំងបន្តិចទៅវាច្បាស់ជាលែងចង់ដឹងពីរឿងគេតទៅទៀតហើយណែបងរងនឹងជួបមិនបងរងបែងបើសិនបងមានតែស្អាតអាចអោបជាឡបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លេះថ្លៃបងមើលទៅក៏អនុគាត់ដែរគាត់ប្រហែលជាមានវិបត្តិផ្លូវចិត្តនៅគ្រួសារមិនដឹងទេបងខ្ញុំពិតជាចង់ជួយគាត់ដែរប៉ុន្តែខ្ញុំមិនដឹងថាជួយគាត់មកទេយើងនៅគ្នាជួយគាត់ទេបងអើយបើតាមការស្ដាប់របស់មេការគេនិយាយថាគាត់គ្មានសាច់ញាតិគ្មានអីទេហើយសភាពរបស់គាត់គឺក្រៀមក្រំខ្លាំងណាស់គាត់បាត់បង់គ្រួសារហើយថែមទាំងបាត់បង់កូនប្រុសទៀតពួកយើងនៅគ្នាជួយគាត់ទៅព្រោះថាខ្ញុំមានចិត្តអាណិតគាត់ខ្លាំងជួយខ្ញុំក៏ចង់ជួយដែរប៉ុន្តែយើងជួយមិនបើយើងមិនដឹងរឿងច្បាស់ប៉ុណ្ណានេះក្មួយទាំងពីរមិនតន់ចូលគេងទេហើយអ្នកមីងឆាប់នាំគ្នាឡើងទៅគេងទៅហើយសំសើមក៏ធ្លាក់ខ្លាំងទៅទៀតកុំដល់យប់ជ្រៅពេកញាត់ឈឺណាប៉ះឡើងទៅគេងទៅបងពុកមានរឿងអីពុកមានរឿងអីហ៎អូណាមីងណាមីងយំមិនដឹងណាមីងកើតអីណាមីងបបតាណាមីងកើតអីហ៎ណាមីង
តោះលើកណាលោកតាណាមីងណាមីងណាមីងកើតអីណាមីងអីគួរតែប្រាប់ការពិតរឿងជូលីឲ្យលោកស្រីដឹងល្អទេណោះលោកស្រីជាមនុស្សល្អគាត់អាចនឹងកែប្រែនាងនោះបានហើយតើប្រាប់ពេលនេះល្អទេល្អឬក៏អត់ណោះហើយអ៊ំមកចូលមកអង្គុយនិយាយគ្នាលេងអ៊ំមើលតើអ៊ំដូចជាមិនសប្បាយចិត្តសោះអ៊ំកើតអីហ៎អត់មាននឹងអីទេលោកស្រីខ្ញុំមិនបានកើតអីណាតែខ្ញុំគឺបើអ៊ំមិនអាចនិយាយបានចាំស្អែកចាំអ៊ំនិយាយក៏បានដែរឥឡូវខ្ញុំដូចជានឹងងុយដីហើយហើយបើអ៊ំមានការអីស្អែកយើងនិយាយគ្នាទៅណាខ្ញុំចូលទៅគេងមុនហើយហើយអ៊ំក៏ឆាប់ទៅសម្រាកដែរទៅណាចាលោកស្រីអាមាត់មិនបានការហេតុអីក៏មិនហ៊ាននិយាយការពិតនេះហ៎ហ៎ខ្ញុំបានការមែនចាំមើលស្អែកណាយើងនឹងប្រាប់លោកស្រីឲ្យតបថាបានចាំតែមើលចុះគាត់ធ្វើស្វាននឹងខាងនោះរំខានចាំផ្លែតើលើហជាមួយយើងណានេះគឺកដោខួបកំណើតខ្ញុំតែមិនតាន់ដល់ថ្ងៃគូកំណត់ខ្ញុំណាឬក៏មានអ្នកចង់មកសប្រាយខ្ញុំThank you.
មិនចង់សាប់តុកតានេះទេធ្វើកោទួលថ្លង់បិទមាត់តែចិត្តនឹងដវ៉ាន់នឹងឯងពិតជាសាហាវណាស់មកជូរតកូនមកជូរប្លិតខ្ញុំមិនហូបណាឆ្ងាញ់ទេមានអីញ៉ាំក៏ញ៉ាំសិនទៅអូនអីក៏រើសមិនអ្នកខ្លះគេរកប៉ុណ្ណឹងញ៉ាំញ៉ាំមិនផងតែយើងហ្នឹងមិនមែនអត់គ្នាដូចគេណាលុយក៏មានហើយមិនទៅទេលីអូនឯងយកអីមកនិយាយយើងមិនមែនដូចគេធម្មតាណាយាយអាចគិតផងរបស់ឆ្ងាញ់មាននៅផ្សារទ្រាំសិនហើយចាំការងារបានសម្រាប់អូនចង់បានអីក៏បងឲ្យអូនទាំងអស់ខ្ញុំមិនទ្រាំទេល្មមតែបានរបស់ទាំងអស់នោះមកណាពួកយើងប្រហែលជាស្លាប់ហើយក៏មិនដឹងខ្ញុំដឹងត្រឹមតែពេលនេះគឺខ្ញុំចង់ញ៉ាំរបស់ដែលឆ្ងាញ់ឆ្ងាញ់ចង់ញ៉ាំសាច់ជ្រូកសាច់គោសាច់មាន់សាច់ទាបកកបកាបងនឹងទេរបស់ដែលឆាញ់ឆាញ់បងទៅរកខ្ញុំពេលនេះមកលើមកខ្ញុំចង់ញ៉ាំឥឡូវហ្នឹងខ្ញុំខំរត់មកនៅទីនេះដើម្បីបងចុះបងធ្វើប៉ុណ្ណឹងដើម្បីខ្ញុំមិនបានទេហ៎បានបានបានចាំបងឲ្យគេទិញឲ្យបើមិនចឹងអូនអាចដាច់ខ្យល់លើកុំប្រាប់ថាជាខ្ញុំហ្នឹងលោកម្ចាស់ឯងយីស្រីហើយគេមិនធ្វើចាប់អារម្មណ៍ចាំយើងឲ្យគេជូនឯងទៅដល់ផ្លូវក្រៅហើយឯងដើរទីងធម្មតាទៅគឺមិនមកគេសង្ស័យបានណាអេអូនស្អីទៀតក្រែងបានឆ្ងាញ់ទាំងអស់គ្នាហើយតានេះឯងចូលទៅដល់ក្នុងភូមិណាមានឃើញអីល្អល្អប្លែកប្លែកយំប្រាប់យើងផងបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេនេះមិញធីតាកំពុងតែនិយាយពីអ្នកណាគេណាថាមនុស្សនៅក្នុងរូបថតនោះជាអ្នកណាគេស្ដាប់ទៅគាត់និយាយទៅគេធ្លាប់ធ្វើខុសនៅអ្នកណាម្នាក់អញ្ចឹងចាំមើលលោកលោកថាខ្ញុំជាមនុស្សស្អីបែបណាមិនចាំបាច់ថ្ងៃណាខ្លះទេគឺថ្ងៃនេះតែម្ដងទៅណែខ្ញុំបើកភ្នែកធំធំមើលចាំមើលមើលតើអ្នកនាងនេះធ្វើអ្វីដែលបានការខ្លះទៅមើលចុះនេះស្អីហ្នឹងហ៊ានប្រាប់គេបងស្រឡាញ់គេគឺខ្ញុំដឹងក្រុមយ៉ាងនេះគឺជារង្គៀបព្រឹកមិញខ្ញុំទៅផ្សារខ្ញុំក៏បានតែញ៉ាំរនាងមិនដឹងថាសាររត់តែខ្ញុំគិតថាក្រំបើចឹងអត់ដែរមានអីខ្ញុំពេញចិត្តតា